ចិញ្ចឹមកំពឹសនៅក្នុងស្រះมันពិបាកបដូរទឹកកាត់បន្ថយថ្លៃចំណាយទៅលើថ្លៃចំណីប្រើពេលចន្លោះទៅពី2ទៅ3ខែអាចប្រមូលផលលក់បាននៅក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនទៅដឹងអំពីបច្ចេកទេសនៅក្នុងការចិញ្ចឹមកំពឹសនៅក្នុងស្រះតែម្ដងហើយក៏ជាសំណពោរបស់បងប្អូនជាច្រើនដែរមើលទៅប្រហែលជាមានបងប្អូនច្រើនដែរគាត់ចាប់អារម្មណ៍ជាមួយនឹងរបរចិញ្ចឹមកំពឹសកាលពីវីដេអូមុនខ្ញុំបានធ្វើឲ្យពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមកំពឹសនៅក្នុងអាងនិងការចិញ្ចឹមកំពឹសនៅក្នុងស្បៃមុងហើយក៏មានបងប្អូនមួយចំនួនសំណពរឲ្យខ្ញុំធ្វើវីដេអូពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមកំពឹសនៅក្នុងស្រះទៀតដូច្នេះឆ្លើយតបទៅកាន់ការសំណពររបស់បងប្អូនខ្ញុំក៏ព្យាយាមស្រាវជ្រាវហើយក៏បានរកឃើញបច្ចេកទេសខ្លះៗដែរវាមិនលំអិតខ្លាំងទេបច្ចេកប្រាប់បងប្អូនឲ្យហើយពីព្រោះថាវាជាឯកសារដែលខ្ញុំបានមកប្រែពីប្រទេសជិតខាងអញ្ចឹងសង្ឃឹមថាបងប្អូនបានដឹងពីចំណុចសំខាន់សំខាន់ត្រួសត្រាសហើយបងប្អូនអាចយកវាទៅសាកល្បងហើយព្យាយាមដកពិសោធន៍ដោយខ្លួនឯងទៅបងប្អូនអាចទទួលបានជោគជ័យនិងមានជំនាញច្បាស់លាស់អញ្ចឹងដើម្បីចូលទៅដល់ការចិញ្ចឹមកំពឹសនៅក្នុងស្រះទី1បងប្អូនត្រូវតែរៀបចំស្រះឲ្យបានស្អាតពាក់ព័ន្ធជាមួយនឹងស្រះដែលបងប្អូនមានហើយជាប្រភេទស្រះចាស់រឿងសំខាន់បំផុតដើម្បីការពារកុំឲ្យមានសិង្ហផ្សេងដែលជាសត្រូវរបស់កំពឹសឬក៏វាអាចទៅស៊ីកំពឹសនៅពេលដែលយើងដាក់ចិញ្ចឹមបងប្អូនត្រូវតែសម្អាតបរិវេណជុំវិញស្រះហ្នឹងឲ្យបានស្អាតសម្រាប់បងប្អូនដែលមានបំណងចង់បានគ្រឿងម៉ាស៊ីនកសិកម្មទំនើបទំនើបមានដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនកិនស្មៅគ្រប់ប្រភេទដែលនាំចូលពីបណ្ដាប្រទេសជប៉ុនអ៊ីតាលីម៉ាឡេស៊ីនិងប្រទេសថៃសូមធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Mintic Power តាមរយៈ Facebook Page Mintic Power Tour ឬតាមរយៈលេខទូរស័ព្ទដែលមានលើអេក្រង់នេះតើតើប្រកាសថានៅបរិវេណជុំវិញស្រះនេះគឺមិនមែនជាជំរកបង្កែបឬកពស់ទេគណៈតែវាមានពស់មានកែបនៅក្បែរក្បែរស្រះហ្នឹងវាអាចទៅស៊ីកពឹសបានពីពស់កពឹសវាមិនមែននៅតែក្នុងទឹកទេបងប្អូនវាអាចមកទុំនៅច្រាំងដែរអញ្ចឹងគណៈតែបងប្អូនសម្អាតពពួកសត្វទាំងអស់ហ្នឹងអត់បានស្អាតទេវាអាចចាប់កពឹសស៊ីអស់គណៈពេលដែលបងប្អូនរៀបចំស្រះបងប្អូនត្រូវតែបូមទឹកចាស់ចេញឲ្យអស់ពីស្រះហើយសង្កត់ស្រះហ្នឹងឲ្យស្ងួតស្អាតបន្ទាប់មកទៀតបងប្អូនត្រូវតែបាច់កបោកសិកម្មមកបងប្អូនខ្ញុំបញ្ជាក់បាច់កបោកសិកម្មឆ្លោះពី60ទៅ120គីឡូទៅតាមទំហំស្រះដែលបងប្អូនមានការបាច់កបោកសិកម្មនៅក្នុងស្រះហ្នឹងគឺដើម្បីកាត់បន្ថយមេរោគហើយនិងពពួកបាក់តេរីផ្សេងៗហើយការដែលយើងហាសម្ងួតបាតស្រះឲ្យស្អាតហ្នឹងក៏វាចូលរួមកាត់បន្ថយមេរោគផ្សេងៗផងដែរចំណុចសំខាន់មួយទៀតនៅក្នុងស្រះប្រសិនបើមានស្មៅគឺល្អពីព្រោះវាជួយដល់ប្រព័ន្ធអេកូឡូស៊ីនៅក្នុងស្រះប៉ុន្តែបើអត់មានទេក៏មិនជាបញ្ហាដែរវាមានឥទ្ធិពលអីទេតែបងប្អូនអាចដាក់ពពួករុក្ខជាតិទឹកដូចជាចកកផ្លោកសារាយដើម្បីឲ្យវាជួយរក្សាគុណភាពទឹកវាអាចបង្កើតនៅប្រភេទចំណីធម្មជាតិសម្រាប់កំពឹសពពួកផ្លូតង់អីចឹងណាហើយអ្វីដែលកាន់តែពិសេសវាជាជំរកលាក់ខ្លួនរបស់កំពឹសផងដែរការរៀបចំស្រះកំពឹសនេះសម្រាប់ចិញ្ចឹមតំបងតំបងបងប្អូនគួរតែដាក់ប្រព័ន្ធអុកស៊ីហ្សែនណាទីបងប្អូនបានឃើញនៅក្នុងវីដេអូខ្ញុំកន្លងមកហើយការចិញ្ចឹមកំពឹសនេះគេឲ្យយើងដាក់ប្រព័ន្ធអុកស៊ីហ្សែនក៏បានមិនចាំបាច់ដាក់ក៏បានប៉ុន្តែប្រសិនបើបងប្អូនអ្នកចិញ្ចឹមត្បូងត្បូងដែលយើងយកកំពឹសពីទន្លេយកមកចិញ្ចឹមលើកចិត្តបងប្អូនដាក់កំពឹសនៅក្នុងស្រះទៅដើម្បីវាជាជំនួយទៅដល់កំពឹសផងដែរចំពោះជម្រៅទឹកដែលបងប្អូនត្រូវដាក់នៅក្នុងស្រះគឺចន្លោះពី1ម៉ែត្រទៅ1ម៉ែត្រកន្លះជ្រៅបំផុតគឺ1ម៉ែត្រកន្លះហើយបងប្អូនសម្រាប់ការចិញ្ចឹមលើកត្បូងមានន័យថាបងប្អូនយកកំពឹសពីទន្លេមកកំពឹសរស់ៗហ្នឹងដើម្បីយកធ្វើពូជពីព្រោះថាយើងអាចទៅទិញពូជកំពឹសនៅកន្លែងណាបានទេនៅស្រុកខ្មែរយើងអត់ទាន់មានអ្នកចិញ្ចឹមកំពឹសទេដូច្នេះទៅទៀមទីឲ្យបងប្អូនអ្នកដែលចង់ចិញ្ចឹមហ្នឹងត្រូវតែយកកំពឹស
ពីទន្លេមកឬក៏យើងទិញពីផ្សារក៏បានឲ្យតែប្រភេទកំពឹសរស់រស់អញ្ចឹងនៅក្នុងការចិញ្ចឹមលើកដំបូងហ្នឹងបងប្អូនត្រូវតែរៀបចំទ្រុងស្បែកមងអាទ្រុងស្បែកពណ៌ខៀវខៀវហ្នឹងណាបងប្អូនបងប្អូនរៀបចំទ្រុងហ្នឹងទំហំតូចក៏បានធំទៅតាមលទ្ធភាពរបស់បងប្អូនអញ្ចឹងដើម្បីដាក់គេអត់រៀបចំស្រះហើយអត់មានយកកំពឹសនឹងត្រាក់ក្នុងស្រះភ្លាមទេបងប្អូននៅពេលដែលបងប្អូនទិញពូជមកពីផ្សារឬក៏រកបានឲ្យខ្លួនឯងបងប្អូនយកមេពូជហ្នឹងទៅដាក់ចូលទៅក្នុងទ្រុងស្បែកហ្នឹងដើម្បីចាំពីព្រោះថានៅពេលដែលយើងយកមេពូជទាំងមេទាំងឈ្មោះទៅដាក់ទៅកាលណាតើកំពឹសហ្នឹងវាកូនមកបងប្អូនយើងអាចមើលឃើញប៉ះសិនបើយើងដាក់វានៅក្នុងស្រះចូលទាំងម្ដងយើងអាចមើលឃើញហ៎ហើយនៅក្នុងស្រះនឹងទៀតសោតបងប្អូនត្រូវតែរៀបចំទ្រុងស្បៃមួយទៀតដែលមានកលាល្អិតជាងទ្រុងស្បៃមុនដើម្បីទុកសម្រាប់នៅពេលដែលកូនវាញាស់មកបងប្អូនដួសយកកូនកំពឹសនឹងប្របែកចេញពីមេវាមកដាក់ក្នុងទ្រុងមួយទៀតនឹងករណីបងប្អូនចាប់ប្រាំចិញ្ចឹមលើកដំបូងបន្ទាប់ពីបងប្អូនបានរៀបចំស្រះរួចហើយបងប្អូនបានរៀបចំទ្រុងស្បៃមុងចំនួន2ដែលមួយសម្រាប់ដាក់មេពូជហើយមួយទៀតសម្រាប់ដាក់កូនហើយដល់ពេលចំណុចទី2គឺជាការលេងតែម្ដងចំពោះការលេងមេពូជគឺងាយងាយទេបងប្អូនដូចតែលេងត្រូវអីដែរប៉ុន្តែដល់ពេលដែលបងប្អូនដាក់មេពូជចូលទៅក្នុងទ្រុងស្បៃមុងហើយបងប្អូនត្រូវយកអាទៅយកអុកស៊ីសែនហ្នឹងណាដាក់ក្នុងស្រះហើយបើកវាឲ្យខ្លាំងប្រហែលឆ្លាស់ពី10ទៅ20នាទីពីព្រោះថាកពឹសវាប្រភេទជាសត្វដែលចូលចិត្តទឹកដែរវាហូរទៅហូរមកបងប្អូនវាចូលចិត្តទឹកស្ងៀមឯងជាចរិតរបស់កពឹសវាចូលចិត្តប្រភេទទឹកហូរនេះដោយសារតែកាលណាតែទឹកវាមានចរន្តហូរចេញហូរចូលវាធ្វើឲ្យវានឹងឆាប់សរដែរបើតាមបទពិសោធន៍របស់កសិករថៃគេបាននិយាយថាប្រសិនបើបងប្អូនយកមេកពឹសដែលមានពងនៅក្នុងពោះយកទៅដាក់លេងនៅក្នុងទ្រុងស្បៃហើយយើងបើកអុកស៊ីសែនចន្លោះពី10ទៅ20នាទីនៅពេលដែលយើងដាក់ហើយយប់ឡើងវានឹងចាប់ផ្ដើមលូតហើយកាលណាតែលូតពងរបស់វានឹងធ្លាក់ហើយកាលណាតែធ្លាក់វាចំណាយពេលចន្លោះពី2ទៅ3ថ្ងៃវានឹងចាប់ផ្ដើមយកកូនហ្នឹងហើយជាការតាមដានរបស់គេនៅពេលដែលលេងហើយប្រហែលតែមួយខែទេជាទូទៅណាពពួកពងដែលវាមានស្រាប់ដែលយើងយកមកហ្នឹងវានឹងចាប់ផ្ដើមញាស់ហើយពពួកមេកពឹសផ្សេងទៀតហ្នឹងវានឹងចាប់ផ្ដើមពងជាបន្តបន្ទាប់ដូច្នេះហើយទីមទីនៅក្នុងកន្លងពេលដែលអញ្ចឹងប្រសិនបងប្អូនដាក់មេកពឹសដែលមានពងត្រូវទៅតាមដានឲ្យទៀងទាត់ដើម្បីដួសយកកូនហ្នឹងយកមកដាក់ចិញ្ចឹមនៅក្នុងទ្រុងស្បៃមួយទៀតហើយនៅពេលដែលពងនឹងញាស់ប្រមូលពងកពឹសដែលមានអាយុប្រហែលគ្នាឬក៏ទំហំប៉ុនគ្នាដាក់នៅក្នុងស្បៃដែលឡាយទៅដើម្បីត្រៀមវាទុកសម្រាប់ការបំពេញណាមានន័យថាយើងយកវាប្របែកចេញពីមេមកហើយបងប្អូនត្រូវតែបំពេញវាហើយវាមានអាយុប្រហែល1ខែទើបយើងយកវាទៅដាក់នៅក្នុងស្រះទឹករបស់យើងហើយចំពោះអាយុ1ខែនេះគឺល្អបំផុតសម្រាប់តែយកទៅចិញ្ចឹមនៅក្នុងស្រះហ្នឹងពីព្រោះថាវាដែលវាមានអាយុ1ខែវាលាលហួនវាអាចការពារខ្លួនវាពីពពួកសត្រូវដែលជាសត្វផ្សេងផ្សេងហើយចំណ័យសម្រាប់កូនកពឹសដែលទើបនឹងញាស់ហើយជាការពេលដែលបងប្អូនត្រូវតែបំពេញវាគឺបងប្អូនអាចយកពងទាស្ងោអាផ្នែកខាងក្រហមហ្នឹងបងប្អូនអាចពន់វាជាមួយនឹងកន្ទក់ឬក៏ម្សៅស្អាតដើម្បីធ្វើទៅជាចំណីឲ្យវាស៊ីហើយបងប្អូនអាចដាក់វាពេលព្រឹកម្ដងពេលល្ងាចម្ដងឬក៏ដាក់ពេលយប់ក៏បានដែរហើយចំពោះការដាក់បងប្អូនមិនអាចដាក់តែផ្ទាល់ដូចត្រីទេបងប្អូនត្រូវមានប្រភេទយើងធ្វើដូចកច្រែងស្បៃមកហើយយើងដាក់ចងវាមកឲ្យវាស៊ីម្ដងតិចចំពោះចំណីកូនកពឹសនេះក៏មានលក់នៅតាមផ្សារដែរប្រភេទចំណីស្រាប់ណាបើសិនបងប្អូនមានលទ្ធភាពក៏អាចទិញចំណីក្របហ្នឹងឲ្យវាស៊ីក៏បានដែរតែបើសិនតែយើងអត់មានលទ្ធភាពយើងចង់កាត់បន្ថយចំណីបងប្អូនអាចយកពងមាន់ឬក៏ពងទាផ្នែកក្រហមលាយមួយកន្ទក់ហើយកូរមួយម្សៅស្អិតឲ្យវាស្អិតទៅយើងអាចដាក់ឲ្យវាស៊ីហើយបើសិនមានត្រីឯបន្ថែមទៀតដើម្បីឲ្យវាមានក្លិនក៏វ
វាកាន់តែល្អទៅតាមនឹងដែរតែអញ្ចឹងកពឹសនេះបន្ទាប់ពីបងប្អូនបំពន់វាបានមួយយប់មួយខែហើយបងប្អូនអាចលេងវានៅក្នុងស្រះបានហើយហើយចំពោះការលេងបងប្អូនអាចលេងបានចន្លោះពី100ទៅ1000ក្បាលក្នុងផ្ទៃកាឡា1ម៉ែត្រការ៉េនៃស្រះបើសិនបងប្អូនមានស្រះតូចក៏បងប្អូនដាក់1000ក្បាលទៅតែបើសិនបងប្អូនមានស្រះធំបងប្អូនអាចលេង100ក្បាលនៅក្នុង1ម៉ែត្រការ៉េទៅតាមស្ថានភាពជាក់ស្ដែងហើយចំពោះកពឹសនេះគឺវាងាយស្រួលចិញ្ចឹមតែបងប្អូនបើសិនបងប្អូនអាចរកពូជពីធម្មជាតិបានកាន់តែច្រើនយើងអាចផលិតកូនបានកាន់តែច្រើនអញ្ចឹងទិន្នផលរបស់យើងក៏ទទួលបានច្រើនរយៈពេលនៃការដែលយើងប្រមូលផលគឺអាស្រ័យទៅតាមតម្រូវការនៃទីផ្សារទេប្រសិនបើទីផ្សារត្រូវការកពឹសល្អអត់គឺចំណាយពេលត្រឹមតែមួយខែជាងទៅពីរខែគឺអាចដួសលក់បានហើយប៉ុន្តែប្រសិនបងប្អូនចង់បានកពឹសធំអាចចំណាយពេលរហូតដល់3ខែទៅ5ខែទើបយើងអាចលក់បានប៉ុន្តែថ្លៃក៏វាខុសគ្នាទៅតាមនឹងដែរអញ្ចឹងទាំងអស់នេះគឺជាបច្ចេកទេសនៅក្នុងការចិញ្ចឹមកំពឹសនៅក្នុងស្រះប៉ុន្តែអ្វីដែលបងប្អូនគួរតែប្រយ័ត្នជាងគេគឺនៅពេលដែលបងប្អូនចិញ្ចឹមអាចដាក់កំពឹសជាមួយនឹងត្រីផ្សេងបានទេណាបើសិនបងប្អូនចិញ្ចឹមនៅក្នុងស្រះប៉ុន្តែបើសិនបងប្អូនចិញ្ចឹមនៅក្នុងស្បែកមុងអាចដាក់កំពឹសត្រីនៅក្នុងស្រះប៉ុន្តែកំពឹសនៅក្នុងស្បែកមុងប៉ុន្តែបើសិនយើងចង់ direct ដាក់កំពឹសនៅក្នុងស្រះតែម្ដងគឺយើងអាចចិញ្ចឹមមួយសត្វផ្សេងបានទេហើយការចិញ្ចឹមនៅក្នុងស្រះនេះបងប្អូនអាចចាំបាច់ត្រូវការផ្លាស់ប្ដូរទឹកអីទេគ្រាន់តែថាប្រសិនបើទឹករៀងស្រកទឹករៀងឡើងខៀវខ្លាំងបងប្អូនបន្ថែមទឹកទៅហើយចំពោះចំណីក៏ដាក់តិចដែរពីព្រោះថាកាលណាតើយើងចិញ្ចឹមនៅក្នុងស្រះធម្មជាតិគឺវាមានពពុះផ្លូតុងដើម្បីបង្កើតទៅជាចំណីទៅដល់កពឹសហើយអញ្ចឹងយើងកាត់បន្ថយការចំណាយហើយយើងអត់សូវពិបាកថែទាំច្រើនដោយការចិញ្ចឹមនៅក្នុងអាងតង់អាងស៊ីម៉ងអីទេដែលយើងត្រូវលៀងអាងដែលយើងត្រូវដូរទឹកអីទេអញ្ចឹងតែនេះហើយគឺជាអ្វីដែលខ្ញុំបានស្រាវជ្រាវរកឃើញមានតែប៉ុណ្្នេះទេហើយសង្ឃឹមថាវានឹងខ្លាចទៅជាប្រយោជន៍ទៅដល់បងប្អូនដែរចាសអរគុណ